បាទសូមជម្រាបសួរបងបងទាំងអស់គ្នាអើខ្ញុំសូមលើកពាក្យមួយអឺមានបងម្នាក់គាត់សួរខ្ញុំថាតើថ្ងៃលោកឯងស្រឡាញ់ជាតិអត់បាទសូមប្រាប់ពាក្យប្អូននេះទៅទៅបើសិនពួកខ្ញុំប្អូននេះអញ្ចឹងណាបើពាក្យលោកឯងយើងកាចខ្ញុំអត់មិនសិនតើគាត់ជាណាខ្ញុំអត់បញ្ជាក់គាត់ជាណាអឺស្រឡាញ់ជាតិមួយទៀតពាក្យស្រឡាញ់ជាតិនឹងការប្រឹងប្រែងដើម្បីជីវិតដើម្បីជាតិអញ្ចឹងទៅអូ my god wow បាទខ្ញុំចង់ជម្រាបថាអញ្ចេះខ្ញុំឈ្មោះសេរីមនីឈ្មោះក្រៅរបស់ខ្ញុំពោះនេះប្រើ10ឆ្នាំហើយតាំងពីខ្ញុំអំឡុងពេលនឹងពេលហ្នឹងគឺឆ្នាំ2011ខ្ញុំជាប់ធ្វើការ3កន្លែងនៅវិទ្យុរស្មីហងមាសផងវិទ្យុអន្តរជាតិបារាំងផងវិទ្យុអន្តរជាតិចិនផងរបស់រដ្ឋាភិបាលបារាំងរដ្ឋាភិបាលបារាំងប៉ុន្តែគ្រប់គ្រងដោយក្រុមហ៊ុន MMA ដែលមានវត្តមានរបស់លោកគ្រូសុងហ្វ្រង់សតាន់ដែលគាត់ជាដិតមេរបស់ខ្ញុំជាគ្រូមួយដែលបង្រៀនខ្ញុំរៀនសូត្រច្រើនមែនតាមរយៈគាត់ហើយនឹងនៅវិទ្យុបារាំងអន្តរជាតិសំទោសវិទ្យុអន្តរជាតិចិន CRI ហើយខ្ញុំក៏រៀនសូត្រច្រើនពីបងបងបាទនឹងនៅហងមេរអីហ្នឹងទៅឆ្លៀតធ្វើការពេលហ្នឹងក៏ដោយសារជាប់ធ្វើការ3កន្លែងក្នុងពេលតែមួយខាងរស្មីហងមេរគេឲ្យខ្ញុំដាក់ឈ្មោះ nickname ខាងក្រៅតាមពិតឈ្មោះជាតិរបស់ខ្ញុំគឺរឿនចន្ទធីខ្ញុំពិតជាស្រឡាញ់ជាតិខ្ញុំខ្ញុំហ៊ាននិយាយចឹងហ៊ាននិយាយជាមួយបងបងស្រឡាញ់ជាតិខ្ញុំហើយប្រឹងប្រែងដើម្បីជាតិមែនទែនដោយសារតែខ្ញុំស្រឡាញ់ជាតិបានខ្ញុំប្រឹងប្រែងរៀនសូត្រដើម្បីខ្លួនឯងរស់ដោះបន្ទុកដើម្បីកុំឲ្យខ្លាចទៅជាបន្ទុករបស់ជាតិសពើដែលខ្ញុំកាន់នេះគឺអភិវឌ្ឍសិល្បៈក្នុងការដឹកនាំខ្លួនបាទដឹកនាំនៅក្នុងខ្លួនបកប្រែដោយ mind book ដែលជាសពើដែលមានគោលជំហរ founder នោះគឺលោកពូកឹមចន្ទណាបាទបងនេះឡហើយសភៅដតៃផ្សេងទៀតដូចនេះសភៅសាធារណរដ្ឋសង្គមយុវវៀតណាមព្រោះនេះចាស់ហើយបងបោះពុំឆ្នាំ1998ជាងដែរដោយរដ្ឋស្មីបដិវត្តកម្ពុជាសូវមានអ្នកមានប៉ុន្មានទេនេះបោះ84បាទយុគវែងជាងខ្ញុំទៀតសភៅនេះបាទដូចសភៅនេះអីគឺប្រវត្តិហូជីមិញអីព្រោះនេះបោះពុំ83ដោយរដ្ឋស្មីបដិវត្តកម្ពុជាដែរហើយសភៅនេះបោះរបស់សគីនិយាយពី Rich Dad Poor Dad Rich Dad Poor Dad បាទអឺខ្ញុំប្រឹងប្រែងអានប្រឹងប្រែងរៀនខ្លាំងមែនទែនបាទប្រឹងប្រែងហ្មងអត់សូវសម្រាប់ទេទោះបីក្នុងស្ថានភាពមិនក៏ដោយពីព្រោះតែដោយសារតែខ្ញុំស្រឡាញ់ខ្លួនឯងនិងស្រឡាញ់ជាតិខ្លួនឯងដោយសារតែខ្ញុំស្រឡាញ់ជាតិបានខ្ញុំប្រឹងប្រែងបងសួរខ្ញុំថាខ្ញុំស្រឡាញ់ជាតិអត់ពេលខ្លះខ្ញុំពិបាកនិយាយព្រោះដោយសារអីជាតិរបស់ខ្ញុំនឹងវាធំឬវាបើគិតអំពីផ្ទៃកលាក៏ធំហើយគិតពីពលរដ្ឋក៏វាមានឥឡូវបច្ចុប្បន្នវាចូលខ្ទង់17លានអ្នកឯងបាទតាមបាយការណ៍របស់ធនាគារពិភពលោកបាទអញ្ចឹងនិយមន័យឬក៏ការដាក់នៅកំណត់និយមន័យសម្រាប់ខ្លួនឯងថាស្រឡាញ់ឬមិនស្រឡាញ់ហ្នឹងគឺវាពាក់ព័ន្ធទៅនឹង activity វាពាក់ព័ន្ធទៅនឹងមនោសញ្ចេតនាសកម្មភាពការតាំងចិត្តអីផ្សេងផ្សេងទាំងអស់បើសិនជាយើងនិយាយថាស្រឡាញ់ចិត្តហ្នឹងវាធំរៀងទលំទលាខ្ញុំទាញសក្តីមករៀងខ្លីតិចក៏ឲ្យវាក្តោបតិចណាអឺនៅពេលដែលយើងប្រើពាក្យថាស្រឡាញ់យើងត្រូវទី1យើងហ៊ានគិតទី2យើងត្រូវហ៊ាននិយាយយ៉ាងទី3យើងត្រូវហ៊ានធ្វើសកម្មភាពហ៊ានគិតហ្នឹងមានន័យថាហ៊ានគិតអភិវឌ្ឍខ្លួនឯងឲ្យរីកចម្រើនចង់ឃើញប្រទេសជាតិខ្លួនឯងរីកចម្រើនចង់ឃើញប្រជាប្រដ្ឋខ្លួនឯងរីកចម្រើនមានក្តីសុខមានការប្រឹងប្រែងទាំងជីវភាពចំណេះដឹងគ្រប់បែបយ៉ាងទាំងអស់ហើយនិយាយនឹងគឺថានិយាយមិនខ្មិចគឺនិយាយប្រាប់ខ្លួនឯងនិយាយប្រាប់សាច់ញាតិសើមិត្តភក្តិថាស្រឡាញ់ជាតិអញ្ចឹងត្រូវប្រឹងប្រែងរៀនសូត្រអនុវត្តនឹងអនុវត្តមិនបាទទៅរៀនបើយើងនៅក្មេងរៀនបានទៀងទាត់អញ្ចឹងទៅបាទកុំព្យាយាមទៅឆក់លួចប្លន់គេធ្វើសកម្មភាពអវិជ្ជមានក្នុងសង្គមដែលផ្ទុយនឹងច្បាប់ឬក៏ប៉ះទង្គិចឲ្យដល់អ្នករដ្ឋីខាតប្រយោជន៍បាទទាំងអស់ហ្នឹងវាអាចនិយាយថាជាការស្រឡាញ់ជាតិហើយហើយប្រឹងប្រែងដូចជាក់ស្ដែងអញ្ចឹងនៅពេលបច្ចុប្បន្នខ្ញុំមិនមែនធ្វើការតែមួយកន្លែងខ្ញុំធ្វើការមានក្រុមហ៊ុនផ្ទាល់ខ្លួនហើយធ្វើការអីផ្សេងផ្សេងអញ្ចឹងទៅដើម្បីចូលរួមចំណាយព្រោះឧទាហរណ៍ថាក្រុមហ៊ុនដូចខ្ញុំមកថ្ងៃខ្ញុំធ្វើ business នៅក្នុង tourism sector អញ្ចឹងវិស័យទេសចរវាអាចកំពុងតែ collaborate កំពុងតែមានវិបត្តិខ្លាំងអញ្ចឹងវាទាមទារឲ្យយើងជាអ្នកដឹកនាំជាមេគេហ្នឹងគឺត្រូវមានការប្រឹងប្រែង double វាគុណស្វ័យគុណយកហ្មងណាបងប្រឹងប្រែងលើកាន់តែប្រឹងប្រែងដើម្បីឲ្យបុគ្គលិកគាត់មានមានវិវត្តហើយយើងអាចរត់រួចជាមួយនឹងថ្លៃអាគារថ្លៃទឹកថ្លៃភ្លើងហើយក៏អរគុណមែនទែនរដ្ឋាភិបាលដែលតាមរយៈយុគឋានពុនដាដែលជួយសម្បូលពុនចំពោះវិស័យទេសចរពុនវិស័យទេសចរពុំមានបញ្ហាហើយនឹងត្រូវមានដំណឹងសុខភាពផ្លូវចិត្តខ្លួនឯងយើងទៅគ្រប់បែបយ៉ាងទាំងអស់ដោយសារតែខ្ញុំស្រឡាញ់ជាតិខ្ញុំដោយសារតែខ្ញុំស្រឡាញ់ពាក្យថាខ្មែរដោយសារតែខ្ញុំស្រឡាញ់ពាក្យថាកម្ពុជាដោយសារតែខ្ញុំស្រឡាញ់អ្វីទាំងអស់ដែលអ្នកដឹកនាំទាំងអតីតកាលនិងពេលបច្ចុប្បន្នលោកបានប្រឹងប្រែង
លោកបានរក្សានៅសន្តិភាពរក្សានៅសកម្មភាពល្អល្អនឹងចំណុចប៉ូសិទីវជាច្រើនដែលយើងត្រូវចូលរួមចំណែកក្នុងការប្រឹងប្រែងរបស់នេះដើម្បីយើងទៅមុខហើយដោយសារតែស្រឡាញ់ជាតិនឹងហើយបានមិនបាត់ទេការយល័យទេសោនីលិនស្តាបន្តបើកដោយទទួលខុសត្រូវមានបុគ្គលិកធ្វើការ9នាក់ស្មើនឹងចិញ្ចឹមមនុស្សកំពុងគ្រួសារដែរពីព្រោះតែម្នាក់នៅក្នុងគ្រួសារនីមួយៗគាត់មានបន្ទុករៀងៗខ្លួនបាទដោយសារតែស្រឡាញ់ជាតិហើយបានប្រឹងប្រែងគ្រប់ពេលវេលាសម្រាប់បន្តិចណាអង្គុយអានសភៅផងធ្វើការផងជិះទូកខែទៅអីផងដោយសារតែយើងស្រឡាញ់ជាតិដោយសារតែស្រឡាញ់ជាតិនឹងហើយបានជាខ្ញុំមិនដាល់ទៅហ៊ានប្រើប្រាស់ពាក្យពេចន៍អសុរោះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ទេបាទបើថាបរោះរូបវិញផោះតាណាកប្លែងប្លែងសោយសោយទៅបាទដោយសារតែស្រឡាញ់ជាតិនឹងហើយបានខ្លួនខ្ញុំផ្ទាល់ជាធ្វើការនៅទេសចរផងធ្វើឆ្លៀតធ្វើវិស័យ media ផងហើយឆ្លៀតទៅធ្វើការជាមួយពួកជប៉ុនជាមួយបងបងជាមួយក្រុមការងារនៅខាងជប៉ុនហើយនៅខាង New Zealand យើងទៅនឹងបណ្ដាជនជាតិដទៃផ្សេងទៀតដោយសារតែស្រឡាញ់ជាតិហើយបានសម្រេចចិត្តថាផលិតវីដេអូនេះចូលរួមចំណែកក្នុងការគិតត្រិះរិះពិចារណាទាំងអស់គ្នាគិតបែបស៊ីជម្រៅបាទនឹងគិតឲ្យបានវែងឆ្ងាយបន្តិចបាទគិតបានបាស់លាស់បន្តិចដោយសារតែស្រឡាញ់ជាតិបានរសារភាពរឹងមាំសម្រាប់ខ្លួនឯងដើម្បីគ្រួសាររបស់ខ្លួនឯងផងដើម្បីសាច់ញាតិរបស់ខ្លួនឯងផងនិងដើម្បីចូលរួមចំណែកជាមួយនឹងសង្គមជាតិទាំងមូលពីព្រោះឥឡូវសុខខ្មែរយើងមានការរីកចម្រើនខ្លាំងហ៎បងមិនមែនដូចមុនទេបាទខ្ញុំទៅដល់សិង្ហបុរីទៅដល់កូរ៉េទៅដល់ជប៉ុនទៅដល់អីប្រទេសជឿនលឿនអភិវឌ្ឍធំធំហើយនឹងអាស៊ានទាំង10ខ្ញុំដើរអស់ហើយអត់មានប្រទេសខ្វះប្រទេសណាមួយទេបាទហើយនឹងប្រទេសដទៃផ្សេងទៀតគឺខ្មែរមិនចាញ់គេប្រហែលទេពិតជាល្អប្រសើរប៉ុន្តែដោយសារតែពលរដ្ឋខ្មែរមិនសូវចេះសាមគ្គីគ្នានិងមិនសូវយល់អំពីតម្លៃនៃចិត្តសាស្ត្រខ្លួនឯងហើយចូលចិត្តនិយាយដើមគេច្រើនជាងចូលចិត្តនិយាយពីខ្លួនឯងចូលចិត្តរិះគន់គេច្រើនជាងចូលចិត្តរិះគន់ខ្លួនឯងហើយនឹងមិនបានផ្ដល់តម្លៃខ្លួនឯងបានគ្រប់គ្រងជ្រោយមិនបានមើលទៅខ្លួនឯងមានអីខ្វះខាតអីអញ្ចឹងយើងសូមត្រឡប់ថាបើសិនជាយើងស្រឡាញ់ជាតិយើងសូមមានការប្រឹងប្រែងដើម្បីជាតិដើម្បីខ្លួនឯងឲ្យបានល្អប្រសើរហើយសូមលើកទឹកចិត្តនិងចែករំលែកទៅកាន់បងបងនិងបងប្អូនមួយចំនួនថាទោះបីមានរឿងអីក៏ដោយឆ្លោះគ្នាឬជជែកគ្នាមិនក៏ដោយកុំប្រើប្រាស់ពាក្យពេចន៍អសុរោះខ្លាំងពេកហើយសូមនាំគ្នានិយាយគ្នាដោយការចរចាឬការដោយសម្របសម្រួលណាមួយយើងខ្លាយទៅជាមនុស្សសូលនិយម solution និយមណាទៅមនុស្សដែលដោះស្រាយនិយមកុំមនុស្សបង្កបញ្ហានិយមដូចខ្ញុំជួបបញ្ហានៅក្នុងជីវិតច្រើនមែនទែនព្រោះខ្ញុំជាក្មេងកំព្រាមួយដែលមានម៉ែឪដែរគាត់មិនទាន់ស្លាប់ទេប៉ុន្តែដោយសារខ្ញុំបានចាក់ចេញពីផ្ទះតាំងពីអាយុ5ឆ្នាំម្ល៉ោះហើយវាដូចជាក្មេងកំព្រាអញ្ចឹងរស់នៅមកដល់ពេលនេះគឺជួបបញ្ហាគ្រប់ប្រភេទត្រឹមតែអាយុ30គឺយើងជួបរឿងរ៉ាវច្រើនមែនទែនហើយបើសិនជាមិនជំនះនឹង challenge ទេគឺពិបាកនឹងមានថ្ងៃនេះខ្លាំងតែម្ដងចុងហើយជារួមមកវិញខ្ញុំមិនដឹងថាតើន័យដែលបងលើកឡើងថាស្រឡាញ់ជាតិអីហ្នឹងវាមានន័យថាម៉េចទេប៉ុន្តែបើចំពោះខ្ញុំគឺស្រឡាញ់ជាតិគឺខ្ញុំប្រឹងប្រែងអញ្ចឹងហើយខ្ញុំប្រឹងប្រែងទាំងរៀនសូត្រធ្វើការគ្រប់បែបយ៉ាងទាំងអស់ហើយជាពិសេសគឺការពាក់ព័ន្ធនឹងការអានសៀវភៅនឹងតែម្ដងសៀវភៅដែលខ្ញុំដាក់លើតុកនេះមិនមែនសៀវភៅដើម្បីយកមកតាំងជាវត្ថុអនុស្សាវរីយ៍អីទេគឺសៀវភៅទាំងអស់នេះគឺយើងពិតជាបានរៀនសូត្រអានមែនខ្ញុំមកដាក់បើសៀវភៅនេះខ្ញុំអានឡើងខ្ទេចទៅ4ត្រាប់ដងច្រើនមែនទែនសៀវភៅពាក់ព័ន្ធការវត្តសិល្បៈការវត្តខ្លួននឹងសភៅដតៃផ្សេងជឿនទេបើសភៅនេះអានត្រឡប់តលិនចង់ដឹងពី concept របស់គេថាម៉េចគេគិតអីខ្លះយូរអានព្រោះនេះអានតាំងពីឆ្នាំ2012អានហើយអានទៀតអានហើយអានទៀតម្ដងឥឡូវនឹងពេលខ្លះនៅតែអានបាទដូចសភៅនេះក៏ព្យាយាមអានដែររបស់លោកគ្រូសុកសៀវនេះបាទនឹងសភៅដតៃច្រើនទៀតដែលបានព្យាយាមអានហើយសភៅនេះអីគឺល្អមែនទែនបាទសភៅប្របាទធំមុខនេះរបស់ភិក្ខុមនីចន្ទានេះគឺអានបើអានឡើងចប់3-4ដងហើយសពនេះអញ្ចឹងដើម្បីឲ្យយើងបង្ហាញថាយើងស្រឡាញ់ជាតិយើងគឺនាំគ្នាប្រឹងប្រែងសិក្សារៀនសូត្រឲ្យបានល្អប្រសើរមានការងារដោះខ្លួនឯងពីបន្ទុករបស់ខ្លួនឯងខ្លាយទៅជាមនុស្សមួយដែលចូលរួមសង្គមបាទសូមអរគុណច្រើន